កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសកម្ពុជានិងប្រទេសចិនដែលគ្រោងនឹងចុះហត្ថលេខានៅចុងឆ្នាំនេះត្រូវបានអ្នកជំនាញលើកឡើងថាវាអាចជាឱកាសចំណេញជំនួសឲ្យការបាត់បង់ EBA អ្នកសេដ្ឋកិច្ចខ្លះទៀតថាវាអាចជាការជំនួសឲ្យការបាត់បង់ EBA ឬអាចថាប្រសើរជាងនេះទៅទៀតនោះបច្ចុប្បន្នកម្ពុជានិងចិនកំពុងតែចរចាគ្នាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលគ្រោងនឹងបញ្ចប់ឲ្យបាននៅចុងឆ្នាំ2020នេះហើយអ្នកជំនួញនិងអ្នកជំនាញសុទ្ធតែរំពឹងទុកថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនអាចនិយាយបានថាជាមេដែកស្រូបឆក់ទាញវិនិយោគិនបរទេសកាន់តែច្រើនឲ្យចូលមកវិនិយោគនៅកម្ពុជាមិនតែប៉ុណ្ណោះកិច្ចព្រមព្រៀងនេះនឹងជំរុញទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាចិនឲ្យកើនដល់$100,000,000អាមេរិកនៅឆ្នាំ2023ខាងមុខលោកបណ្ឌិតអិនចាន់នីប្រធាននាយកប្រតិបត្តិនៃធនាគារ Acelida PLC បានអះអាងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិនដែលគ្រោងនឹងបញ្ចប់នៅចុងឆ្នាំនេះមិនត្រឹមតែអាចជំនួសនឹងការបាត់បង់ចំណែកខ្លះនៃប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាឱកាសមាសសម្រាប់ការទាក់ទាញអ្នកវិនិយោគកាន់តែច្រើនមកកាន់កម្ពុជាពិសេសយកនៅភាពរីកចម្រើននៃសេដ្ឋកិច្ចជាតិមកពីប្រទេសចិនដែលជាប្រទេសមហាអំណាចសេដ្ឋកិច្ចពិភពលោកសូមជម្រាបផងដែរថាទោះបីជាកម្ពុជាកំពុងតែជួបប្រទះនូវភាពចុះអន់ថយនៃកំណើនសេដ្ឋកិច្ចជាតិដោយសារតែវិបត្តិនៃការរីករាលដាលវីរុសកូវីដ-19និងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ក៏ដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសអះអាងថានៅក្នុងអំឡុងពេលមានវិបត្តិគឺតែងតែបង្កប់នៅកលានុវត្តភាពតួយ៉ាងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិនអាចនឹងខិតជិតមកដល់ហើយនៅចុងឆ្នាំនេះដូច្នេះហើយកម្ពុជាត្រូវពង្រឹងសមត្ថភាពរបស់ខ្លួនឯងនិងបន្តរក្សាទំនាក់ទំនងល្អជាមួយដៃគូវិនិយោគជុំវិញបញ្ហានេះផងដែរសម្ដេចហ៊ុនសែនកាលពីថ្ងៃទី25ខែកុម្ភៈនៅក្នុងពិធីថ្លែងសារពិសេសមួយជូនជនរួមជាតិខ្មែរទាំងអស់ពាក់ព័ន្ធស្ថានភាពថ្មីៗចុងក្រោយសម្ដេចឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មាន Chemonomis ដែលបានសួរទៅកាន់សម្ដេចជុំវិញទៅនឹងបញ្ហាវីរុសកូវីដ-19ការដក EBA 20% ពីប្រទេសកម្ពុជានិងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិនសម្ដេចបានបកស្រាយថានៅក្នុងវិបត្តិតែងតែមានកលានុវត្តភាពដូច្នេះហើយកម្ពុជាត្រូវតែចេះប្រែក្លាយវិបត្តិឲ្យក្លាយទៅជាកលានុវត្តភាពវិញដោយពង្រឹងសមត្ថភាពខ្លួនឯងនិងធ្វើពិពិធកម្មសេដ្ឋកិច្ចបន្ថែមដោយមិនពឹងផ្អែកទៅលើវិស័យណាមួយនោះទេប្រទេសចិនជាប្រទេសមួយដែលមានអ្នកវិនិយោគប្រមាណ 70% កំពុងវិនិយោគលើរោងចក្រសហគ្រាសនៅកម្ពុជាដូច្នេះហើយសម្ដេចតេជោហ៊ុនសែនក៏បានស្នើដល់អ្នកវិនិយោគិនចិនកុំឲ្យរត់ចោលកម្ពុជានៅពេលដែលប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រូវបានដកចេញពីកម្ពុជាហើយបន្តជំរុញវិនិយោគិនចិនមកកាន់កម្ពុជាបន្ថែមទៀតព្រមទាំងពង្រីកទីផ្សារកាន់តែធំសម្រាប់ផលិតផលកម្ពុជាសូមបញ្ជាក់ផងដែរថានៅក្នុងពេលឆាប់ៗខាងមុខនេះកម្ពុជានឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ប្រមាណ 20% ដែលមានតម្លៃជាង$100,000,000អាមេរិកក្នុងមួយឆ្នាំតែទោះបីជាយ៉ាងណាសម្ដេចហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់ថាកម្ពុជានឹងមិនស្នើសុំការអនុគ្រោះពីសហភាពអឺរ៉ុបមកវិញនោះឡើយ